អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមិញយេតាអ្នកស្ដាប់កម្មវិធីកបិតមន្តេខ្មាំងជាទីគោរពនេះជានាទីកបិតមន្តេខ្មាំងសំជូនរឿងសាសនាជាពិសេសរឿងបុណ្យ Thanksgiving សំជូនរួមអបអរសាទរទៅនឹងបុណ្យ ThanksgivingThanksgiving នឹងអគុណ giving giving នឹងគេច្រើនតែនិយាយអំពីអគុណដល់ព្រះអគុណដល់អំណោយទានដែលព្រះប្រទានហើយបើនិយាយឲ្យសួរស្ដាប់ទៅថាអគុណនៅអ្វីអ្វីដែលយើងទទួលបាននៅពេលនេះដែលគេធ្វើបុណ្យនឹងរំលឹករាល់ឆ្នាំជាបុណ្យធំណាស់ជាបុណ្យធំអរបៀបបុណ្យនឹងបើនិយាយពីបុណ្យសាសនាវិញបុណ្យនឹងឯងគឺជាបុណ្យធំទី2មុនបុណ្យជាបុណ្យធំជាងគេមុនបុណ្យគ្រីស្មាស់នៅក្នុងស្រុកអាមេរិកនឹងបុណ្យពីរហ្នឹងទៅបីបុណ្យឯករាជ្យហ្នឹងក៏អត់ដល់បុណ្យហ្នឹងដែរពីព្រោះបុណ្យ Thanksgiving ហ្នឹងឯងគឺជាបុណ្យដែលជួបជុំគ្រួសារហ្នឹងគឺជាបុណ្យដែលជួបជុំគ្រួសារកាលចំនួនអំទៅមកដល់ណាកន្លែងធ្វើការជាច្រើនថៅកែជាច្រើនហ្នឹងគេដែលគេនៅមាននិយមសាសនាជាច្រើនហ្នឹងគេតែងតែឲ្យឈប់នៅថ្ងៃពុទ្ធពីពួកបុណ្យហ្នឹងជាបុណ្យណាថ្ងៃប្រហោះចុងក្រោយរបស់ខែ11ហ្នឹងគេតែងតែឲ្យអ្នកធ្វើការហ្នឹងឈប់នៅរសៀលថ្ងៃពុទ្ធហ៎រសៀលថ្ងៃពុទ្ធស្អែកឡើងថ្ងៃប្រហោះដល់ថ្ងៃប្រហោះហ្នឹងថ្ងៃធ្វើបុណ្យហ្នឹងគឺគេឈប់ពីថ្ងៃសៀងថ្ងៃពុទ្ធអាថ្ងៃប្រហោះគេឈប់មួយថ្ងៃពេញចឹងមកបានដែរថាគេឈប់មួយថ្ងៃកន្លះអុយបននេះបនធំណាស់បងប្អូនក៏ប៉ុន្តែអ៊ំចង់និយាយថាបនធំនៅអាមេរិកជាច្រើនហ្នឹងគឺថាឈប់បានតែមួយថ្ងៃទេហើយក្រោយមកឥឡូវនេះកន្លែងធ្វើការជាច្រើនហ្នឹងឯងគេអត់ឈប់អាថ្ងៃគេអត់ឈប់អាថ្ងៃណាអាកលាថ្ងៃពុទ្ធនឹងផងបានដែរថាវាចេះតែពង្រួញទៅហើយហូចណែរឿងពាណិជ្ជកម្មរឿងលុយរឿងកកាន់តែក្រុមហ៊ុនផងអីផងហ្នឹងកាន់តែឲ្យតម្លៃទៅអារឿងលុយរឿងករឿងលក់រឿងដូរណាកាន់តែច្រើនដល់យ៉ាងទៅបានជាបុណ្យThanksgiving ឥឡូវហ្នឹងជាច្រើនហ្នឹងគេអត់ឈប់អាកណាត់ថ្ងៃនេះទេគេឲ្យតែមួយថ្ងៃទេហើយមិនត្រឹមតែប៉ុណ្ណឹងទេជួនកាលអាយុបថ្ងៃបុណ្យ Thanksgiving ហ្នឹងនៅហាងខ្លះហ្នឹងមានបើកលក់អីវ៉ាន់ទៅទៀតទើបតែឥឡូវនេះមានសម្ពាធជាច្រើនត្រូវបានគេបញ្ឈប់ត្រូវបានថៅកែក្រុមហ៊ុនហ្នឹងឯងគេសម្រេចចិត្តថាគេអត់បើកថ្ងៃហ្នឹងទេពីព្រោះវាធ្វើបាបអ្នកដែលធ្វើការអីពេកអញ្ចឹងប៉ុន្តែអ្នកខ្លះនៅតែបើកអញ្ចឹងអ៊ំនិយាយអំពីអារឿងហ្នឹងដែលវាតតាំងទៅនឹងរឿងសាសនាហើយនឹងរឿងប្រពៃណីនឹងរឿងវប្បធម៌របស់ស្រុកអាមេរិកដែលកើតមានឡើងហ្នឹងបុណ្យនឹងដោយសារជាបុណ្យគ្រួសារការធ្វើដំណើររបស់ស្រុកអាមេរិកនឹងពីកន្លែងមួយទៅកន្លែងមួយរឹតតែសម្បើមអស្ចារ្យរឹតតែសម្បើមអស្ចារ្យបងប្អូនពីព្រោះមនុស្សនឹងឯងដូចថាត្រូវតែទៅផ្ទះត្រូវតែទៅផ្ទះដែលបើសិនជាអាចធ្វើទៅបាននឹងត្រូវតែទៅផ្ទះដើម្បីទៅជុំជួបជុំគ្រួសារហូបបាយនឹងដូចចិនគេបុណ្យគេសែនអញ្ចឹងណាអាពេលគេសែនហើយគេហូបបាយណាក៏ប៉ុន្តែនៅប្រពៃណីរបស់ចិនពីដើមនឹងអាថ្ងៃសែននឹងវាមិនសូវមានការឆ្លុះគ្នាទេវាមានណាប៉ុន្តែមានតិចអត់ដូចថ្ងៃទៅសែនភ្នោទេណាដែលគេហៅថាមន់ហោះទាហោណាអាហ្នឹងគឺថាប៉ុន្តែចិនឆ្លោះគ្នារឿងសែនហ្នឹងមិនមែនឆ្លោះគ្នារឿងណាដូចរឿងនយោបាយដូចអាមេរិកទេអាមេរិកតកាលណាជុំគ្នានឹងបញ្ហាខ្លាំងហ្នឹងគឺរឿងនយោបាយហើយនឹងរឿងសាសនា
chùm lốt nâng anh căn ta là bay tàu mà chân nam căn ta là bay tàu nâng cứ đòi xa ta sẽ má chắc cua xa nâng căn ta miền nia ca bay nhảy nia khlang tàu hơi à nia ca đã bay nhảy nia khlang tàu nâng bằng cá ơi miền ca bỏ căn dốc tốt sở nạ kháng khuôn nâng ấy rất là khlang lang rõ hốt đo tàu bê bôn Thanksgiving khá nâng miền đo tàu bàng phá ôn nâng rư gặp mất phẹ nâng ấy tiên kịp lương bánh kia có miền đài bàng phá ôn nị chứa rương đài ôi sọc sáo nạ đòi hát ni hai bàn chìa kê kể chun dù bảo, bà môn kể chun dù bảo là bất thiết chắc là kể chun dù bảo thả hai, nè, dọc là ơ, cầm, dọc là ơ, nì dây ta bì rương xênh, bì rương sập bài, bì rương ấy hay nè, hộp chọc cho môi khi nè đâu, cầm nì dây rương sát sá, hay cầm nì dây rương nè, nì dô bài tiết bì bố, ปริยากะนโยบายนៅស្រុកអាមេរិកស្របថ្ងៃនេះមានកម្ដៅខ្លាំងឡើងដោយសារតែប្រធានាធិបតីត្រាំនឹងឯងជាប់ឆ្នោតមកដែលពាក់កណ្ដាលមួយចម្រៀងនគរនឹងឯងគេចោទថាគាត់ជាប់ឆ្នោតមិនត្រឹមត្រូវរឿងអភិបាលជាប់ឆ្នោតមិនត្រឹមត្រូវនឹងអត់ពិតទេបងប្អូនអត់ពិតទេអានឹងគ្រាន់តែគេចោទចឹងទេបងប្អូនត្រូវគិតអញ្ចេះបងប្អូនត្រូវគិតថាអីហូចចាប់បើគាត់ជាប់ឆ្នោតមិនត្រឹមត្រូវនឹងហេតុអីក៏សង្គមនឹងណែអនុញ្ញាតឲ
ប្រជាធិបតេយ្យផងបើសិនជាគាត់ចាប់ណត់មិនត្រឹមត្រូវនោះច្បាស់ជាប្រធានាធិបតីឬក៏គណៈបកហេឡារីអស់ហ្នឹងគេប្តឹងទៅតុលាការកំពូលអីណាដើម្បីបញ្ឈប់អារឿងហ្នឹងហើយមិនអញ្ចឹងហ៎គេត្រូវតែធ្វើអញ្ចឹងវាមែនវាអាវាមិនពិតទេអារឿងហ្នឹងគឺថាគេក្រាន់តែថាគេយកអាគោលការណ៍នឹងដើម្បីយកទៅធ្វើការឃោសនាបោះឆ្នោតនិយាយដើម្បីបំផ្លាញបុគ្គលនឹងទេបងប្អូនរឿងថាជាប់ឆ្នោតដោយមិនត្រឹមត្រូវនោះណាបើនិយាយថាអញ្ចឹងវិញវាល្អជាងគឺថាណែដោយស្បយាកាសនយោបាយនៅស្រុកអាមេរិកសពថ្ងៃនេះគឺដោយសារតែណែពពួកគណៈបកប្រជាធិបតេយ្យនឹងឯងណែចាញ់ហើយមិនព្រមចាញ់ដោយកូនក្មេងគុំសម្បើមណាស់ចាញ់ហើយមិនព្រមចាញ់ដោយកូនក្មេងក៏ប៉ុន្តែចំពោះអ៊ំណារឿងបរិយាកាសនយោបាយហ្នឹងគឺរឿងនឹងវាអញ្ចេះរឿងនឹងអ៊ំជឿថាគណៈបកប្រជាធិបតេយ្យដែលគណៈបកប្រជាធិបតេយ្យដែលបានធ្វើនៅអំពើខុសឆ្គងអំពើខ្លះហ្នឹងគឺអក្រិតទៅទៀតណោះត្រូវជាប់គុកបងប្អូនត្រូវជាប់គុកណែ Hillary Clinton នឹងត្រូវជាប់គុកហើយណែអឺតាំងពីលោកណែរដ្ឋមន្ត្រីក្រសួងការបរទេសលោក John Kerry ហើយនឹង Obama នឹងក៏ប្រហែលជាត្រូវជាប់ទៀតណែពីព្រោះថាវាពាក់ព័ន្ធទៅនឹងការខុបខិតជាច្រើននៅក្នុងសម័យកាលរបស់ឧបបាម៉ានឹងឯងដែលបានបង្កើតឲ្យមានរឿងអាស្រូវដែលមកទល់សពថ្ងៃនេះនៅតែអាស្រូវនឹងខាងគណៈបព្វជិតតែគេត្រូវតែខំប្រឹងរុញអារឿងនឹងឲ្យវាឆេះធ្លោអញ្ចឹងទៅសង្ឃឹមថា4ឆ្នាំសង្ឃឹមថា4ឆ្នាំក្រោយពេលដែលត្រាំធ្លាក់តធ្លាក់គិតថាធ្លាក់ទៅវិញគឺថា4ឆ្នាំទៀតណែ2ឆ្នាំទៀតឥឡូវសល់2ឆ្នាំទៀតហ្នឹងគឺថានៅឆ្នាំ2020ហ្នឹងនៅពេលដែលគេប្រកួតឡើងវិញទៅប្រសិនបើគណៈបកប្រជាធិបតេយ្យឈ្នះឆ្នោតជាប្រធានាធិបតេយ្យនៅពេលនោះគឺរឿងហ្នឹងនឹង
បញ្ចប់ក្របវាចោលហើយយកទៅកប់ទៅគឺមិនអាចសើរើឡើងវិញកើតទេអាមូលហេតុដែលគេកំពុងតែធ្វើអញ្ចឹងនោះគឺថាខំប្រឹងគប់របៀបយ៉ាងណាក៏ដោយគឺថាកុំឲ្យរើរួចពីព្រោះអ្នកដែលត្រូវជាប់គុកនោះគឺហែលរីបងប្អូនហើយបើអ៊ំមិនខុសទេនឹងហែលរីអតីតណែប្រធាន CIA អតីតប្រធាន FBI អតីតណែអនុរដ្ឋមន្ត្រីក្រសួងយុតិធធទាំងប្រមាណ4 5អ្នកហ្នឹងគឺសិតតែត្រូវជាប់ទោសជាប់គុកចឹងមកចំពោះអ៊ំណាអ៊ំឃើញច្បាស់អញ្ចឹងគឺថាវាទៅតែអញ្ចឹងក៏ប៉ុន្តែរឿងដែលពិបាកបំផុតហ្នឹងគឺថាខ្សែបណ្ដាញនៅក្នុងនឹងវាទប់វាស្កាត់សម្បើមណាស់ហូចខាងនយោបាយនេះគេខំប្រឹងបញ្ចាំងអារឿងណែនេះឯងដើម្បីបំភ័យបំផ្លើសបន្លំឲ្យវាទៅជារឿងណែឲ្យទៅជារឿងណែ Donald Trump នឹងជាប់មិនត្រឹមត្រូវឯណាឲ្យវាទៅជាងទៅវិញណាដើម្បីខ្ទប់អានេះឲ្យបានតមមតានឹងខែងដូចគេបានឈ្នះ slot ឡើងវិញទៅខែងដូចរួចខ្លួនគឺរឿងពិតនឹងឯងអ៊ំជឿថាអញ្ចឹងនិយាយអញ្ចឹងក៏ដែរមិញអ៊ំនិយាយថាគេជួនច្បល់ថាកុំអោយនិយាយរឿងនយោបាយកុំអោយនិយាយរឿងសាសនានៅក្នុងកន្លែងនៅកន្លែងធ្វើបុណ្យញ៉ាំអាហារជាមួយគ្នាជាគ្រួសារនឹងឯងបុណ្យសែនសេគីវិញនៅថ្ងៃនឹងបុណ្យសែនសេគីវិញនៅថ្ងៃយើងហៅថាថ្ងៃនេះណាពីព្រោះអ៊ំថតនេះថតវាថ្ងៃពុទ្ធទេក៏ប៉ុន្តែគឺថ្ងៃនេះហើយគឺថ្ងៃប្រហោះហ្នឹងរឿងដែលពុះកញ្ជ្រោលខ្លាំងទាស់គ្នាកាន់តែខ្លាំងឡើងមិនមែនដោយសារច្រំទេបងប្អូនគឺបានទាស់មកហើយគ្រាន់តែថាអាទាស់រឹតតែខ្លាំងឡើងនោះគឺហេតុការដែលច្រំជាប់ឆ្នោតការដែលទាស់នោះគឺទាស់តាំងពីអមបានជម្រាបថាប្រធានាធិបតីអូបាម៉ានឹងឯងជាអ្នកដែលបានដើរតួបំផ្លាញនឹងដើម្បីបំផ្លាញនគរដ៏ល្អនេះត្រូវតែបំបែកមតិតែគាត់មិនមែនថាគាត់គិតថាគាត់នឹងត្រូវតែដើរនយោបាយដើម្បីបំផ្លាញអាមេរិកមិនមែនទេមិនមែនចឹងទេបើគាត់មិនមែនគិតចឹងក៏ប៉ុន្តែមនោគមវិជ្ជារបស់គាត់នឹងគឺថាអាមេរិកអាក្រក់កងទ័ពអាមេរិកអាក្រក់ធ្វើដំណើររបស់អាមេរិកនឹងអាក្រក់ដោយហេតុនេះត្រូវតែបំបាក់អាមេរិកតាមរយៈការកែប្រែទម្រង់ការបណ្ដងនយោបាយផ្សេងៗទាំងអស់ហើយគាត់នឹងឯងបានធ្វើនយោបាយបដិវត្តវប្បធម៌ដែលកើតឲ្យមានការឆ្លោះទាស់តែងគ្នារហូតមកទល់ឥឡូវនេះអត់ទាន់ចប់ទេនេះអាកញ្ចក់ហ្នឹងបានធ្វើឲ្យអ៊ំមើលឃើញថាអូសំខាន់ណាស់ការដែលអ្នកដឹកនាំឲ្យត្រូវដឹកនាំឲ្យត្រូវទៅទិសដែលត្រូវនឹងឯងវាសំខាន់ណាស់ពីព្រោះថាអ្នកដឹកនាំដែលមិនត្រូវណាឬក៏ត្រូវក៏ដោយទោះបីជាខណៈនេះចង់និយាយខណៈណាក៏ដែរឲ្យនៅពេលនោះឯងដែលអ្នកដឹកនាំដែលគេដឹកទៅថាមិនត្រូវនោះណាទោះបីនៅពេលនោះឯងអត់មានឃើញរលកអីទេឃើញស្ងៀមឃើញស្ងាត់ឃើញស្ងៀមឃើញស្ងាត់ចឹងណាក៏ប៉ុន្តែនយោបាយនឹងចេញទៅជាលទ្ធផលល្អទៅថ្ងៃមុខឬក៏លទ្ធផលអាក្រក់អន្តរធានទៅថ្ងៃមុខនឹងជាមិនខានឃើញទេជាមិនខានគឺច្បាស់លាស់ណាស់រឿងនឹងឯងដោយហេតុនេះវាពាក់ព័ន្ធទៅនឹងការដែលមនុស្សបោះឆ្នោតជ្រើសរើសបាក់ណាជ្រើសរើសបុគ្គលណាដើម្បីឲ្យដឹកនាំប្រទេសនោះឃើញទេសំខាន់ណាស់សំខាន់អារឿងគេបោះឆ្នោតនោះរួចដើម្បីឲ្យមនុស្សបោះឆ្នោតនឹងឯងឲ្យត្រូវវាតល់តែមនុស្សនឹងឯងយល់ត្រូវបើមនុស្សនឹងឯងយល់ត្រូវនឹងគឺវាបានគាត់នឹងមានឆន្ទៈត្រូវហើយបើមនុស្សនឹងឯងយល់ត្រូវដើម្បីឲ្យមនុស្សនឹងយល់ត្រូវវាតល់តែមនុស្សនឹងឯង
បានយល់បានដឹងទទួលបាននៅព័ត៌មានដែលត្រូវឃើញទេបងប្អូនពីព្រោះមនុស្សមានចេតនាល្អអត់គ្រប់គ្រាន់ទេមនុស្សមានចេតនាល្អអត់គ្រប់គ្រាន់ទេបងប្អូនពិនិត្យមើលអាហ្នឹងណាឧទាហរណ៍ដូចជាប៉ុលពតអៀងសេរីខៀវសំផាន៣អ្នកហ្នឹងយើងនិយាយចឹងអានួនជាទៅទៀតនួនជាទៅទៀតហ្នឹងអ្នកអ្នកអស់ហ្នឹងគាត់គិតថាបំផ្លាញស្រុកខ្មែរចឹងហ៎គាត់អត់មានទេគាត់អត់បានគិតថាបំផ្លាញស្រុកខ្មែរចឹងទេបងប្អូនអ្នកទាំងនោះគឺសុទ្ធតែជាអ្នកគិតគូសុខទុក្ខរបស់រាជនេះជាការពិតបងប្អូនឲ្យយល់អាហ្នឹងសុំឲ្យយល់អាហ្នឹងគាត់សុទ្ធតែជាអ្នកគិតគូផលប្រយោជន៍ដើម្បីសេចក្តីសុខរបស់រាជដើម្បីសេចក្តីចម្រើនរបស់ប្រទេសជាតិគាត់សុទ្ធតែគិតចឹងគឺទេគំនិតល្អចេតនាល្អទេក៏ប៉ុន្តែកាលៈទេសៈដែលគាត់កើតមកគាត់ជួបនឹងហេតុការណ៍ផ្សេងៗរួមផ្សំនឹងនានាការដែលមាននៅក្នុងខ្លួនរបស់គាត់ហើយគាត់ទៅទទួលយកបានគាត់ទៅអោបយកនៅមនោគមវិជ្ជាណែដែលខុសឃើញទេគាត់អោបយកមនោគមវិជ្ជាដែលខុសនឹងពីពួកគាត់ឃើញថាមនោគមវិជ្ជានឹងឯងគឺជាឧបករណ៍គឺជាអាវុធដើម្បីយកទៅកែប្រែសង្គមរបស់គាត់បងប្អូនឃើញទេឃើញអានឹងវាជាក់ស្ដែងច្បាស់ចឹងហើយដែលអ៊ំនិយាយទៀតថាកុំនិយាយរឿងនយោបាយត្រូវកលែងខ្លះនឹងវាជះអត់ផុតវាឆ្លោះមែនហេតុដូច្នេះហើយកុំឆ្លោះវាល្អជាជាងក៏ប៉ុន្តែកលែងខ្លះបើយើងមានលទ្ធភាពយើងត្រូវតែបង្ហាញយើងត្រូវតែបង្ហាញទៅអ្នកដែលមិនដឹងឬក៏ថាយើងត្រូវតែឆ្លើយតបដើម្បីធ្វើការកែតម្រូវទៅអ្នកដែលមិនដឹងឬក៏អ្នកដែលយល់ខុសនៅសភាពការមែនតែនទៅតាមការដែលយើងយល់ឃើញនិយាយពីរឿងថាទៅជួបគ្នាញ៉ាំបាយហើយនឹងទៅជាចំនួននឹងវាពាក់ព័ន្ធទៅនឹងរឿងថាតើយើងយល់យើងដឹងប៉ុណ្ណាយើងអាចជជែកប៉ុណ្ណាពីព្រោះថាបើកាលណាយើងយករួចខ្លួនដោយអ៊ំបាននិយាយថាកាលជំនាន់អ៊ំទៅនឹងមកពីស្រុកខ្មែរកាលជំនាន់ណែអេយើងថាទៅមកស្រុកខ្មែរនឹងយើងតាមកើតកាលជំនាន់អ៊ំមកដល់អាមេរិកភ្លាមៗនឹងឯងគឺជាពេលដែលឆ្នាំ1975ហ្នឹងពេលយើងខ្លាចជាជនភៀសខ្លួនហើយយើងរត់មកយើងហើយណែអ៊ំសំណាងហើយបានអាមេរិកទទួលឲ្យមកនឹងនៅឆ្នាំ1975អ៊ំឡើងប៉ាល់ហោសទី2ប៉ាល់ហោសណែជើងទី2បានដែរណែជើងណែលឿនមួយដែរណាមកដល់ទីនេះនឹងឯងនៅកន្លែងធ្វើការគ្រប់កន្លែងបងប្អូននៅកន្លែងធ្វើការគ្រប់កន្លែងកាលហ្នឹងអ៊ំចូលមកធ្វើការណែសុំការងារគេបានធ្វើនៅកន្លែងហាងគេលក់ឡានថ្មីហាងគេលក់ឡានថ្មីហ្នឹងអ៊ំផគេថាអ៊ំចេះជាងចេះជាងក៏អ៊ំចេះណែតិចតួយអីចឹងដល់ចឹងទៅគេក៏យកឲ្យចូលខាងជាងហ្នឹងឯងឲ្យស៊ីណែមួយម៉ោងអ៊ំចាំច្បាស់ហ្នឹងមួយម៉ោង2ដុល្លារ10សេននេះកាលនោះឯងហើយពីឡាដប់សេនកាលហ្នឹងអូគួរសមណាស់បងប្អូនទិញអីបានច្រើនណាស់ណែស្រាប់តែនៅកន្លែងធ្វើការគ្រប់កន្លែងដែលអ៊ំទៅហ្នឹងគឺសុទ្ធតែជាពពួកដែលប្រុសធម្មតាជាងច្រើនតែប្រុសហើយហើយដើមណែវាតែងតែសួរវាតែងតែសួរអ៊ំថាអ្នកឯងមកពីណាមកពីខ្មែរអូខ្មែរនិយាយចឹងសឹងអានឹងពាក់ព័ន្ធសង្គ្រាមវៀតណាមហ្នឹងឯងហ្នឹងអូយណែហើយគេចាប់ដើមគេចេញមកចឹងមកគេថាអ្នកឯងយល់ឃើញយ៉ាងម៉េចដែរ
អ្នកយោបល់អ្នកឯងដែលថាអាមេរិកទៅពាក់ព័ន្ធនឹងសង្គ្រាមហ្នឹងតើអាមេរិកមិនគួរទៅលូកដៃចូលទៅក្នុងលូកដៃចូលទៅក្នុងសង្គ្រាមវៀតណាមទេមែនទេគេតែងតែសួរអញ្ចឹងបងប្អូនគឺគេមានយោបល់របស់គេហើយស្រាច់ហើយគេដាក់មកអញ្ចឹងតែមកអាគេប្រាប់ពាក្យថាអាមេរិកមិនគួរលូកដៃចូលទៅក្នុងណែទៅក្នុងណែនយោបាយរបស់ប្រទេសវៀតណាមឬក៏ថាអាមេរិកមិនគួរលូកដៃចូលទៅក្នុងសង្គ្រាមវៀតណាមនេះមែនទេគេតែនិយាយអញ្ចឹងណាតើកាលគេនិយាយអញ្ចឹងគឺគេបានសរុបហើយទៅហើយបងប្អូនគឺគេសរុបទៅហើយថាអាមេរិកទៅនឹងខុសទៅជ្រៀតជ្រែកក្នុងកិច្ចការផ្ទៃក្នុងរបស់គេវាខុសឃើញទេអំថាបាទអំថាបាទហើយអំថាបាទបងប្អូនពីព្រោះអំតូចតូចទៀបតូចទៀបណាស់អត់មានលទ្ធភាពជជែកអីកើតទេអត់ចេះអង់គ្លេសផងហើយណែនយោបាយនៅខ្វះជាច្រើននឹងជជែកអំគ្រាន់តែដឹងថាអាមេរិកចូលទៅនឹងអត់ខុសទេអំអរគុណនឹងអាមេរិកផងបើគុំតែអាមេរិកទៅនឹងអំអត់បានមកពាក់អាមេរិកទេប៉ុន្តែមិនដោយសារអញ្ចឹងទេក៏ប៉ុន្តែដោយសារតែអំយល់ដឹងច្បាស់ថាកុំមនុស្សអាក្រក់ណែអំយល់តែប៉ុណ្ណឹងតែអំយល់ថាអាក្រក់នឹងគឺយល់ពីរឿងថាវាបោកណែអំយល់ច្បាស់ថាអញ្ចឹងអូខេក៏ប៉ុន្តែអត់មានមធ្យោបាយទេដល់អញ្ចឹងទៅអំសាយេសយេសនឹងបានន័យថាម៉េចបងប្អូនយេសនឹងបានន័យថាគេស្ដាប់បានថាឃើញទេអពុខ្មែរមកនឹងក៏ជឿជាយ៉ាងដែរគឺថាអាមេរិកមិនគួរទៅលូកដៃក្នុងរឿងវៀតណាមឯណាអពុដែលយល់ថាអាមេរិកមិនគួរលូកដៃនៅវៀតណាមនឹងគឺពពួកអាមេរិកពពួកក្មេងៗនៅអាមេរិកឬក៏ពពួកជំទង់នៅអាមេរិកទាំងឡាយដែលត្រូវបានពពួកឆ្វេងអាមេរិកនឹងធ្វើបាតកម្មយកយកកញ្ជ្រោកពេញនគរទាំងមូលហើយផ្សព្វផ្សាយថាកងទ័ពអាមេរិកនឹងសម្លាប់ណែហើយនឹងណែរំលោភស្ត្រីវៀតណាមសម្លាប់កូនក្មេងវៀតណាមឯណាអញ្ចឹងគឺសិតតែបង្ហាញអំពីថាអាមេរិកនឹងបានទៅធ្វើនៅអក្រិតកម្មសពបែបយ៉ាងនៅក្នុងឥណ្ឌូចិនណាអញ្ចឹងគេអត់មានពន្យល់អត់មានចាំអាចពន្យល់ពីហេតុផលថាហេតុអីបានជាអាមេរិកទៅនឹងទេឯណាអត់មានគឺបង្ហាញតែពីកងទ័ពនោះទៅគឺជាសត្រូវមនុស្សលោកគឺជាកងទ័ពដែលសាហាវទៅធ្វើបាបគេទៅយករបស់គេទៅសម្លាប់គេទៅនៅធ្វើបាបកូនក្មេងទៅរំលោភស្ត្រីគឺតែប៉ុណ្្នឹងហ្មងគេឃើញថាអញ្ចឹងដល់ឃើញតែអញ្ចឹងទៅគេឃើញថាជានយោបាយផ្ដេសផ្ដាស់គេជឿថាអញ្ចឹងក្នុងខ្លួនរបស់គេដល់គេជួបអ៊ំនឹងគេសួរអញ្ចឹងតែហ្មងគឺគេសរុបថាអញ្ចឹងហើយអ៊ំអត់ឆ្លើយអីរួចទេអ៊ំនិយាយពីរឿងហ្នឹងដើម្បីបង្ហាញថាតើគេនិយាយពីរឿងអីណាអរឿងគេហាមថាកុំអោយនិយាយហ្នឹងក៏វាត្រូវម្យ៉ាងដែរក៏ប៉ុន្តែបើយើងដឹងហើយយើងអត់សូវចេះនិយាយក៏និយាយអត់កើតនិយាយការពិតចឹងមែនបងប្អូននិយាយអត់កើតដោយអ៊ំបង្ហាញពីអ៊ំកាលហ្នឹងអ៊ំនិយាយអត់កើតទោះបីកាលហ្នឹងអ៊ំចេះអង់គ្លេសក៏ដោយក៏ប៉ុន្តែកម្រិតនៃការយល់ដឹងដើម្បីពន្យល់គេហ្នឹងក៏អត់កើតដែរហេតុដូច្នេះស្ងៀមល្អជាងក៏ប៉ុន្តែដោយសារអាការស្ងៀមរបស់អ៊ំហ្នឹងបានបង្កើតឲ្យអ្នកជាច្រើនដែលអ៊ំជួបនៅក្នុងកន្លែងកាលនឹងឯង2 3អ៊ំដូរកន្លែងធ្វើការ2 3 4 5កន្លែងនោះហើយសិតតែមួយកន្លែងសិតតែ4 10អ្នក4 10អ្នកបងប្អូនគិតមើលទៅ5 60 100អ្នកដែលស្គាល់អ៊ំជួបអ៊ំនឹងឯងគេក៏សរុបគេបានព័ត៌មានពីអ៊ំហើយអញ្ចឹងណាគេឃើញថាអ៊ំថា yes អញ្ចឹងហើយនឹងគេទាំងអស់នោះក៏នាំគ្នាសរុបទៅឃើញថាគេថាគំនិតដែលគេថាអាមេរិកទៅពាក់ព័ន្ធរឿងវៀតណាមគឺខុសមែនគឺសម្បីអាពពួកអាខ្មែរអាយួនដែលមកនេះក៏វាថាអញ្ចឹងដែរឃើញទេបាទអីថាម៉េចគេទទួលបាននៅព័ត៌មានដែលខុសហើយគេមកទទួលបាននៅព័ត៌មានដែលខុសពីជនជាតិខ្មែរជនជាតិវៀតណាមខ្លះទៅទៀតដែលឆ្លើយនឹងឯងគឺបានខុសទៅទៀតដល់អញ្ចឹងទៅគេសរុបខុសនៅក្នុងខ្លួនរបស់គេបងប្អូនឃើញទេគេសរុបខុស
kê sở rộp khó nâng à nâng hơi đèl bằng cách bộ phụ mà nữ à nâng hơi đèl khai tâu chìa nhạc bọc nào rộp biệp nà lẹ khả nạng tích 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 chẳng đề nụ hơi đèl ôm nì dây thả thua tâu bán kê trâu tà nì dây đôi ôm chẳng ông sẽ bắt chế mình nghiêm thế, bắt đầu chế chả rắc rồi bắt ông thầm đoán, ông thầm chụp kế, ông mình mến, tàu tế sna bì rương, sạch sna, tàu nè, bà cô bà cạc bì rương, dô bái ớt thế, ông chế mình ớt dễ thế, dễ thòng đó, chế mình ớt dễ thế, bà ớt microphone, mình nghe dễ thế, có bắn tế tà ca na kê nì dễ mọc bẹ bọn á, ông nâng miền một số bài, nâng bọ trở lập tàu vĩnh bằng hành nâu cá bật, rồi biết nà đâm bay ỏi mà nó dồn ông bì rừng nâng để việc miên ở nông khuôn bà ông để ông mình bồm chụp tê à nâng rừng dô bài hồi cho rừng sạch nà bạn rừng sạch nà bà bôn xong chỉ riêng thạp bôn Thanksgiving này ấy cứ chỉ bôn ọ con bè ọ con đòl à vầy đại dương từ tuổi bàn đòi chẳng bàn cho ông nước khơi chăn làm nên ông nước khơi đã ôn để chẳng bén cái mai dương tay ta nị dây sợi lên cái mai dương tay ta nị dây sợi lên thả ơi bà phụ à Christian nè vì hiệp sĩ bài lắm vì tay ta ao quân prah bởi vì bạn cần ao quân mai âu để khám phăng nè thơ sẽ thơ sâu nè dọc mọi việc gì đấy cần ao quân prah in ai nó ở con prah vía cái đó chứ thế ở con prah vía na nó nè tam bật hôm nay dương nị dây nứng cất ở sau yol đằng pì rừng nứng tê sôm chỉ riệp thả bắp bay nị bắp hôm nay dương có ở con prah ra ở con đôi nia chẳng bắp ôn hôm nay pì bờm bờ ran pì đám ôm sọp nè bếp chế kê chẳng đài nứng cứ sắt đặc khó khó na ôm khó hay na mệt kê khó cứ thả bóng ôn khả mẹ đèl nâu sài, tam sài, tàu chua hơi, đạn nông quà hơi, nè, nè, liêng, liêng mục, liêng đai hơi, mong cùi khổm đam cà sang, rồi gọi đam bơl, rồi gọi đam sà kè, nâu nè, plư sài hơi, nè, liệt bài si, bài nâng đèl bò bôn dọc tàu, rồi gọi con sài nâng nè, dù bài dọc tàu oi bốc, rồi gọi sài dù bài dọc tàu oi bất đây, nè, chua nâng nè. Chỉ cho nâng anh cột bạc bài ở chẳng hỡi, cột cách sắc nè chờ mùi hỡi, cột đạn nó nâng hỡi, cột tên ta chập bài chập sờ lòn, thì tụi những đạn nâu lơ sắc chờ nâng ở tư thoai đòi vật thụ xạ sức chẳng lại. Đòi tức, đòi đầy nó có lại nụ anh. Ní cư chứ ca thay lại ông nà quân đòi vật thụ xạ sức, đòi chạc khá hoa tiếng mù. Bà bôn khám ái xong triệp à nâng, hai nức mơ à nâng ôi mên tên tớ bà bôn nâng dồn thà, ô tạm bật mà nước bị đám, riệp rồi rùm tùm nà. Riệp rồi rùm tùm nâng cứ thà, môn nâng hộp bài nâng ái, ô tư, ô quân bạch chê mê chá. Đôi khi nha thế bà bôn, ô quân bạch chê mê chá. Bộ bộ Christian nâng cứ kê tùm lọp là ô à nâng. Khởi nè, hồi bôn Chris, bôn Thanksgiving nâng anh cứ đôi nia tâu nâng bôn đợt cái hộp bài rồi ngay nâng còn là thà bôn Thanksgiving nâng cứ đôi chồng buộc tổ tiên, cái phơ đôi chồng buộc tổ tiên. Chưa bị xe nâng nâu bê đèl bộ phụ chồng nạ sọc đèl phía tràn cro lũng bạ là hêm là ham hơi trâu bàn à nhà thô nấu nông sọc nâng anh thơ tục bốc mà ninh. Bà bồn cứ sắt là chẳng, phía tràn cứ sắt là chẳng. Kể thơ tục bốc mà ninh kháng plâu sà sà chia bì xe nâng bạ đi vọt sà sà đè nâu cái đau của cục nấu nông trở tế ổng lê nâng anh. Bàn rung tràn phổ phụ nâng anh cứ thà nấu sọc mình cát hơi bờ rốt plâu chanh tàu bán có chanh tàu hồi chanh tàu nâng cư song prên slap nâu tam plâu chỉ tràn. Tụt về tình nghĩa nạc cả nó anh đã kết vừa đầm nà mộc. Kê chấp chấm nói nấu chân nằm mở bọn pram môi rồi mở phê môi nâng phổ bộ nè. Kê hào thả phổ bộ nè
nè popo no plummet nè đèl mok đòn cả lại những hơi đòi cả khọ chương cho khọ chương lắng hơi nâu dù mình bàn tiết cả và thôi môi cho môi nâng tuột nâng ấy kì một trăm nâu bê đè rớt đầu ta chạy nâng một đòn hối Massachusetts và Massachusetts nâng chế bì xe ông miên mất phẹt nâu mất phẹt khmer nâu lo vèl nâng ấy bàn bàn để dây ẩm bì rương ta chạy hay nâng lẹ sno ta có ấy bị bạ khlang khla nà nâu khnông nâu Massachusetts nâng ấy bàn bàn thơ ở ôm nức tự đòl bọn bà ôn nẹ nòm múc bọn bà ôn nẹ nòm múc bọn bà ôn ảm rích nè nòm múc nô bê nô anh để bàn co cả tự đầy ní ôi tàu chìa bà tê ảm rích đò lò nè bôn Thanksgiving nâng anh tố bay chìa bà tê nê thập bà đầy tì môi cư bà tê nê thập bà đầy nè Washington nâng anh bàn bà ca hai chông bà đàm nâng có đai có rốt tiếng lai rồi bỏ xa hạ rốt để nấu bê tập nâng cát lạc tiếng đọc bay nâng cứ sắp tại ai kỳ rễ chênh chênh bì khía mà hai nâng rốt khá thơ rốt khá mạnh thơ tế hai kê chữ rơ dọc thang ai thơ riêng riêng khuôn bốn nâng anh cát lạc thông khăn nạc tổ tiết nâng cứ nơi chân nằm ở bọn bồn bồn rồi học sắp bay nấu bê đại sừng kriêm sĩ vâng nấu sọc ảm rách bẹp bọn tàu nâng rương nè tia sạc có chân chết bài khám áo sừng kriêm sĩ vâng nâng ánh ở rương nâng ánh chế rương thống hơi sừng kriêm cầm bông tè khlang khlá hơi bộ bộ kháng chương đã đất nôm tạo đòi lô bà thiên nê thập đầy Abraham Lincoln nâng ánh đôi thả tuần đầy hơi miên ả rầm bị bạ chất khẳng nạ sân kriêm tồn đáy hai ả rầm bị bạ chất có phần tay lục ban bà cô bà ca ôi ơ cun đòl bà chìa mẹ chá ơ cun đòl ở vầy đèl dương miên ơ cun đòl ảm rích đèl miên bán ơ cun đòl nè sạp hiệp ca tiàng ơ khăn ông niêm ảm rích tiàng ơ tiàng kháng bông tiàng kháng trường bị bộ lô át miên này dây ẩm pi sạt trâu rồi có ẩm pi bộ bộ sạt trâu kháng chữ kháng tự bông đã chế băng chế môi này kháng chữ cái nát độ ẩm dây về đường nâng ấy dùng dây khôn ông niêm chiết tiếng ọ cái rương sầm khăn là nào bảo bổn rương sa sơn à hạt ấy có nâu lơ tọc bài nâng có cái tọc này đá nè ở đây nâng môi tiệt bảo bổn bị phô mênh ôm dây bị rương vô bái tha cùng ơi nì dây rương vô bái ôm bằng hai bị rương vô bái tha cùng dây đi mà khó được biếp nái nà có bánh trái rương sá sá hết ấy có khó đá bị pro rương sá sá chỉ rương đài bà tế đà lọ nế ấy bàn đánh bà chênh bị sẵn cùng một nông rửa bê la ha sập chân nằm còn lòng tàu ní căn tà miên bà sát tà phiếp tàu bà sát tà phiếp tàu hơi đòi ca chưa khó rồi bỏ mà nụ chữ trò nâng có hai ơ tàu tàm nâng hai ơ tàu tàm bộ bộ sát sra cha đè cái miên sinh nhà bạc thông thông nâu khổ nông sơ cao bích chơi lại xe em xe nâng ánh đè bằng hai nhóm bí trư sĩ đầy thà xa xa nà nâng ánh cứ mình trầm trâu cứ chỉ rương bọc bà lạ nâng lạ à nâng bàn bằng cao ôi miên tốt xa nạ đè dương sơ cao hào thà chơi nâng ánh vì rinh tràn xa xa nà căn thà chẳng ai tàu đòi hẹt ni hai bàn chế ấy lâu ni bôn Thanksgiving ăn đôi bị đàm thế, bon Thanksgiving bị đàm nâng, mình nữ nị dây bị rương xa xa ná, chứ rương thoa mà đá, chứ rương chạm bạch tử tiết nọ. Đó là lâu ní, cua xa khá, rất thở ăn hiên dây bị rương xa xa ná, cua xa khá, khá tử tiết bị bố khá kỳ thả ăn, bị bố
hai nè nè phlôi phlơ mà tọt pa năng hai nó nhây pi rương nè chùm nưa sasna tiết ới kị bọc năng ấy nè kị sba chi tha chăng hai chùm nọt sasna prathien bat sasna chùm pô om nà ba bọn chùm pô om កាល ពី មុន អ៊ំ ច្បាស់ ជា អៀន ព្រៀន ហើយ អត់ ហ៊ាន និយាយ ដូច គេ ដែរ ពី ព្រោះ ដើម្បី បង្ហាញ ឲ្យ គេ ឃើញ ថា ខ្លួន ឯង នឹង ខ្វាន់ បា ដែរ ណា ប៉ន្តែ ឥឡូវ នេះ ក្រោយ ពេល ដែល អ៊ំ ប្រតិបត្តិ ខាង ផ្លូវ សាសនា ខាង ពុទ្ធ សាសនា ជា ពិសេស នឹង ឯង ហើយ យល់ ដឹង នៅ ខាង គ្រឹះ សាសនា ជា ច្រើន ដែរ នឹង អ៊ំ រឹត តែ ជា អ្នក ហ៊ាន និយាយ ខ្លាំង ខ្លា ណា ហើយ ហ៊ាន បក ស្រាយ ហើយ ហ៊ាន ស្ដាប់ នៅ គំនិត របស់ គេ ហើយ អ៊ំ នឹង លើក យក ចំណុច ផ្សេងៗ ដើម្បី បង្ហាញ អំពី ការ ពិត របស់ សាសនា ដែរ ដោយ ហេតុ នេះ អ៊ំ ឈ្មោះ នៃ ការ ពិត មទេស ខ្មាំង នេះ ឯង អ៊ំ អាច និយាយ រឿង នយោបាយ បរទេស និយាយ រឿង នយោបាយ ក្នុង ស្រុក បាន ខ្លះ ហើយ អាច និយាយ រឿង សាសនា បាន ទលំ ទលាយ ពី លក្ខណៈ នឹង ដែល អ៊ំ មាន ហើយ អ៊ំ មិន ចេះ ញាក់ មិន ចេះ ងាយ ណា មិន ចេះ ញាក់ នឹង ចែក ពី រឿង នឹង ទេ សូម អប អរ សាទរ ទៅ នឹង បុណ្យ Thanksgiving ដល់ ប្រសើរ នៅ ក្នុង ស្រុក អាមេរិក ដែល អ៊ំ ជឿ ថា គឺ ជា ប្រពៃណី ដល់ វិសេស វិសាល របស់ នគរ ដល់ ល្អ នេះ របស់ វប្បធម៌ Christian ហើយ ចំពោះ អ៊ំ មិន ចាំ បាច់ ថា វប្បធម៌ គ្រីស្ទៀន ទេ វប្បធម៌ ខ្មែរ នៃ ពុទ្ធ សាសនា នឹង ក៏ ដែរ ការ ដែល ដឹង គុណ នៅ អ្វី ដែល យើង មាន បាន នឹង គឺ ការ ថ្លែង អំណរ គុណ អរគុណ ដល់ វត្ថុ ស័ក្តិសិទ្ធិ នៅ លើ លោក នេះ ដែល យើង បាន ទទួល បាន ប៉ុណ្ណេះ មក ទល់ ពេល នេះ សូម អប អរ សាទរ បុណ្យ គ្រីស្មាស់ សូម ឲ្យ សុខ ហើយ សប្បាយ ផង Thank you.